រំសួស្តីសូមស្វាគមន៍មកកាន់កម្មវិធី Bodia Style របស់ស្ថានីយ៍ទូរទស្សន៍ TVC Asia លោកអ្នកនឹងជួបជាមួយនឹងខ្ញុំផងថ្ងៃនេះ